ខ្ញុំបាទពុទ្ធីដែលជាស្ថាបនិកក្រុមហ៊ុន NTT ជំនាញក្នុងការរៀបចំប្រព័ន្ធភ្លើងសម្រាប់ប្រទីបគោលការណ៍ផ្សេងៗជាការប៉ុណ្ណារយៈពេល2ថ្ងៃនេះគឺវាផ្ដល់នៃការនឹករលឹកចិត្តគំនិតមួយចំនួនខ្ញុំរវាងគ្រួសារខ្ញុំនេះពេលខ្លះទៅយូរទៅវាអាចនឹងយើងឆ្ងាយរវល់កូនអីផ្សេងយើងការងារអីផ្សេងវាអាចនឹងឃ្លាតឆ្ងាយមួយចំនួននឹងគឺជាកត្តាគូផ្សំតទៅពីយើងបានមករៀននៅថ្ងៃនេះក៏បានដាស់មួយចំនួនទី1សម្រាប់ភរិយាគ្រួសារបងប្អូនមិត្តភ័ក្តិទាំងអស់រួមជាមួយនឹងបុគ្គលិកមនុស្សជុំវិញខ្លួនយើងទៅវិញដែលយើងអាចនឹងមានអ្វីដែលយើងត្រូវផ្ដល់ឡើងហើយពិសេសដូចខ្ញុំបានលើកឡើងមួយចំនួនអញ្ចឹងការស្រឡាញ់មិនមែនបញ្ជាក់ថាចំពោះប្រពន្ធនិងកូនទេឪពុកម្ដាយក្រុមគ្រួសារទាំងអស់គឺតែផ្ដល់ក្តីស្រឡាញ់មនុស្សជុំវិញខ្លួនកត្តាដែលរៀនបានបន្តទៀតហ្នឹងគឺការលះបង់ហ្នឹងមិនមែនលះបង់អាភាពឆេវឆាវលះបង់អ្វីដែលគុំគួនបងប្អូនយើងដែលមិនតន់មកសាកល្បងនៅទទួលយកក្រែបចំណេះដឹងអីផ្សេងទេណានឹងអញ្ចឹងបងប្អូនអាចមកសាកល្បងមើលបានហើយកុំចេះតែនិយាយថាមិនជឿគេល្អមែនមិនមែនផ្សាយពាណិជ្ជកម្មទេល្អមែនសាលាល្អមែនហើយជួយបដោះបំណិតបានច្រើនអរគុណ